អត់មានឆេះមានខ្ញាទេណាហើយបើគាត់បាត់ចេះណាការពេលចេះបានអីសឹកណា អូនេះមិនដែរបង Zoomer នេះ អូ Zoomer តែកាត់បានណាហើយម៉ូតូនេះបើនិយាយមែនទេណាកុំឲ្យថាភ្ញៀវបាត់ទំនុកចិត្តកុំឲ្យត្រូវលាក់កុងទ័រឃើញកុងទ័រហើយសាច់ខ្ចៅសាច់អីវាអត់ស៊ីគ្នាម៉ូតូ10000ជាងគីឡូហើយម៉ូតូអត់តោងដីបងហ្នឹងបាទមើលទៅយើងអត់ទាន់មិនទាន់ប៉ះទឹកសាប៊ូទឹកអីទេណាហើយមើលសាច់ខ្ចៅ មកនឹងជុំ បាទណាស្អាតហើយខ្ចៅនេះមានស្នាមប៉ះណាខ្ចៅកាត់សាប៊ូខ្ចៅអីទឹកឆ្នាំមូលស្អាតអត់អត់ទេពណ៌ខ្មៅទឹកឆ្នាំនៅប៉ុណ្ណេះស្អាតណាសាច់ឆាសាច់យកក្រាស្អាតរបស់គេនៅកនុះនៅអី សាច់ខា នៅឡើយណាបាទតែគាត់ថាអូវាยังស្ដើងតិចព្រោះយើងទៅកាត់មកបាទនៅដៃប្រាំងដៃវាសឹកតិចតិចហើយហើយនេះមើលក្លុកនេះអត់មានឆេះមានខ្ញាទេណាហើយបើគាត់បាត់ចេះណាការពារចេះបានអីសឹកណា អូបាត់ស្គត់ទៅចេះ បាទណា ចិន ហើយហើយយើងទៅគីឈ្នន់បតទៅគីអីរបស់គេណាអត់មានបាញ់ឆ្នាំអត់មានសឹកមានអីណា វ៉ានេះនេះនេះ ណាលោថាយើងធ្វើស្អាតអីថាយើងបាញ់ឯងបានថាស្អាតថាអី បាទ ហើយជើងក្រោមជើងអីមើលសាច់មកសសាច់អីនេះលោធ្វើឲ្យថាយើងសេរីឯងបានថាស្អាតមើលទៅខ្ចៅជើងក្រោមអត់ទាន់ប៉ះទឹកទេ បានបាត់ បាទហើយសាច់កាទេឆ្នាំកាទេឆ្នាំអីមើលធ្នេរងគេនៅលឿងល្អមកនេះ ចៅ បាទ ស៊ី សាច់ អស់មក ចៅឡុងម៉ាស៊ីនអត់មានតោងដីទេស្អាតទឹកឆ្នាំទឹកអីសាច់តែមសាច់អីនេះគ្រាន់តែបញ្ជួតទៅវាស្លេកតិចនេះ បាទ បាទនេះ ហើយស្លាកលេខ ស្លាកលេខនេះ ពឹង លើឆ្នាំអានេះ2021ហើយ 2021ណា បាទហើយពួកអាស៊ូមើពីច្រើនច្រើនបានទេណាបើគាត់ប្រើបានសារនោះសារមិនទេ បាទ បាយជាអត់ចូលហើយផ្ញើបានអត់បោតអីសោះណា បាទ ហើយណាហើយសេរីនោះនៅកតំណាងនៅអត់ទាន់លៀងមើលសាច់កតំណាងស្អាត តែដីមកខ្មៅក្រឹបហ្នឹង បាទបាទហើយជើងតគីជើងអត់ទាន់ស្នាមប៉ះសោប៉ះអីណា ទៅ បាទណានោះ ទៅដមដម នោះខ្ចៅកតំណាងអូខ្ចៅកងក្រោយអត់ទាន់ប៉ះសោទេ សោ ហើយជើងតគីនន់បតនន់អីរបស់គេណាណាមើលទៅនេះអត់ទាន់លៀងអត់ទាន់បាញ់យកមានស្នាមដួលស្នាមអីទេ បាទនេះនេះ ហើយសាច់បាតសាច់អីណាស្អាតហ៎ អូនេះមើលទឹកថ្នាំទៅមើលទឹកថ្នាំហ្នឹង ទឹកថ្នាំមកគេណានេះអានេះស្នាមបាត់ស្គត់ទេតែអត់មានដាច់ថ្នាំដាច់អីទេស្អាត មកកាត់លើបងនេះដែរ ហើយកាត់លើកាត់អីមើលដៃប្រាំងកយដៃកយដៃអត់បាញ់ទេតែដៃប្រាំងក៏អត់មានស្នាមដួលណាមអីដែរណា ដួលដែរនេះ ហើយបបដៃវិញ stand by បើកភ្លើងដេនៅដិតដិតស្អាតហើយប្លុកនេះអត់មានសឹកមានស្លេកទេណា ទៅខាងនេះបងខាងនេះ ហើយខាងនេះដៃប្រាំងកយដៃមើលទៅអត់មានស្នាមដួលទេគ្រាន់តែវាសឹកតិចតិចវាសឹកមែនតែអត់មានស្នាមដួលទេ បាទ ហើយបបដៃវិញហ្វាកោចផ្លេឆ្នោឆ្វេងស្ដាំនៅមកភើងភើងស្អាតផងគេ ទៅគីឡូបានបងមើលគីឡូ បាទនេះ10000ជាងហើយហើយណាមើលប្លុកនេះពីច្រើនដាក់បតោងសឹកអាហ្នឹងច្រើនសឹកអាហ្នឹងបាទហ្នឹងប្លុកហ្នឹងអត់មានសឹកមានអីទេហើយមើលគីឡូរបស់គេនេះតែខ្ញុំថាចង់លាក់ព្រោះម៉ូតូវាស្អាតពេក15000គីឡូគីឡូច្រើនតិចមែនតែម៉ូតូមិនបាច់និយាយទេស្អាតមែនទែនហ្មង កុំកែបងកុំកែ ហើយនេះកុំកែបនេះនេះមកសាច់ធុងសាច់អីតែមួយណាក៏មិនបាត់ដែរសាច់ជ័រភ្លឺស្អាតអត់មានស្លេកមានដាក់របស់រឿងអីស្នាមទេក៏លេងធុងលេងអីឲ្យស្អាតទេស្អាតសាច់កែ នេះ នេះ មក Zoomer ត្រូវទេបងវាអស់ឆ្នាំអី បាទបើអ្នកដាក់ចិត្តអូសុំមើលឲ្យតែខ្ចីខ្ចីដឹងដល់នេះបើថាម៉ូតូទី1ម៉ូតូវាធូរ បាទ ម៉ាស៊ីនវាស្អាត បាទ អែមកព្រោះនេះហ៎ បាទបាទអរគុណច្រើន បាទបាទអរគុណច្រើន។